ស្តុកថ្មីបាទស្តុកថ្មីបាទសូម្បីអសោក៏ស៊ីជាមួយនឹងពណ៌ឡានដែរបាទ យ៉ា ហើយពណ៌នេះមិនមែនរោងចក្រចេញមកទេណាយើងបិទជាមួយនឹង satin ពីលើហើយមួយគ្រឿងនេះស្តុកថ្មីទៅតែមកដល់តម្លៃតា38,500បាទអូតម្លៃពិសេសមែនទែនហើយឆ្នាំណា21បងប្អូនអរគ្នាបាទ Raptor 021តម្លៃប៉ុណ្ណឹងរោសឹងថាអត់សូវមានទេបងប្អូនអរគ្នាបាទមិនដឹងថាម៉េចទេតែមួយគ្រឿងនេះគឺស្អាតហ្មងបងប្អូនអរគ្នាបាទឆ្នាំស៊ីនសច្រើនមែនទែនបាទហើយយើងបានបិទ satin ហើយចេញមកអឺលយហ្មងពណ៌សំងហើយម៉ែតទៀតណាអែមនិយាយមែនអញ្ចឹងបងប្អូនដែលរក Raptor នេះបាទមានមួយគ្រឿងហើយមើលសបកកង់សបកកង់អឺ Iron Hand បោះខ្មែរបាទថ្មី4គ្រាប់ហ្មងបងប្អូនទិញទៅមិនបាច់ទៅធ្វើអីទៀតទេ ជី សបកកង់ថ្មីហើយហីជីហ្មងយកយកមកជីហ្មងបងប្អូននេះបាទណែមកមើលសាច់ក្នុងអត់តមកសម្អាតទេណាបងប្អូនមើលនេះ បាទ ស្បែកពុកកន្លែងនេះមាន Agentera បាទបាទមាន Agentera ទេចកោតឯនៅថ្មីខាងក្នុងឯនៅ clean បាទអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់ជាមួយប្រភេទ Raptor បាទអូប្រភេទ Raptor អាចមកមើលមួយគ្រឿងនេះបានមកមើលខាងនេះម្ដងដោយសារខាងនោះថ្ងៃក្តៅវាចាំងពេកបាទហើយសាក់លេខខ្ពស់ទៀតបាទហើយសោមានពីរគ្រាប់ហ៎បងប្អូនអ្នកគ្នាបាទមិនមែនមានមួយគ្រាប់ទេមានពីរគ្រាប់ណែថ្មី4គ្រាប់ហ៎បងប្អូនបាទមិនលេងសើចទេណាអញ្ចឹងទិញយកទៅចំណេញហីបាទណែមកមើលខាងនេះម្ដងឃើញទេបាទស្បែកពុកអីនៅថ្មីបាទអត់ទក់ណាស់ណានេះកម្រាលជើងអីគេដាក់កម្រាលជើងជ័រមក fit ហ្មងវាអត់ហើបអត់ទេបងប្អូនអ្នកគ្នាបាទយើងយកទៅប្រើអីមកអែហ្មងបាទអញ្ចឹងស្រឡាញ់ Raptor បាទមកសុតបាទណែមកមើលមួយគ្រឿងនេះបាននៅក្នុងស្តុកយើងមានមួយបាទហើយនេះមានក្លុកក្រោយហើយទៀតបងប្អូនអ្នកគ្នាបាទមានក្លុកក្រោយហើយទៀតបាទណែខាងក្រោយបងប្អូននេះដាក់អវ៉ាន់ដាក់អីបាទដាក់បាសដាក់អីបានមកឆ្ងាញ់ បាទ បាទមួយអែហ្មងនិយាយទៅសម្រាប់ Raptor មួយគ្រឿងនេះមួយអែហ្មងអញ្ចឹងសម្រាប់បងប្អូនដែលចង់បានប្រភេទ Raptor មកធានាថាមកមើលដឹងតែអត់ខុសបំណងទេបាទអឺដោយសារឥឡូវហ្នឹងយើងអត់តបានរៀបចំលម្អិត100%តែសម្រាប់បងប្អូនមើលវីដេអូមួយនេះចាប់អារម្មណ៍ជាមួយនឹងឡានមួយគ្រឿងនេះអាចមកមើលបានបាទ Raptor មួយសុទ្ធ021បាទតម្លៃ38,500ហើយចរចាបានទៀតបាទហើយឡានធានាឡានមូលអត់ប៉ាពីទេបងប្អូនអ្នកគ្នាបាទអញ្ចឹងបងប្អូនពេញចិត្តជាមួយនឹងឡានមួយគ្រឿងនេះចាប់អារម្មណ៍អាចមកមើលបានវាយដូរឡានក៏បានដែរបាទអញ្ចឹងវីដេអូយើងមានប៉ុណ្ណឹងបាទអញ្ចឹងបងប្អូនមកមុនបានមុនបាទយើងមានមួយគ្រឿងក្នុងស្តុក bye bye.